នឹងជំរុញឲ្យអ្នកលក់ដូរបន្លែផ្លែឈើលើចិញ្ចើមផ្លូវតំបន់ជុំវិញផ្សារដើមគោចាស់នៅថ្ងៃទី18ខែមករាខាងមុខនេះ។ នៅថ្ងៃទី18ខែមករាខាងមុខនេះ រដ្ឋបាលរាជធានីភ្នំពេញនឹងចាប់ផ្ដើមអនុវត្តវិធានការដោយជំរុញឲ្យអ្នកលក់ដូរបន្លែផ្លែឈើដែលគ្មានសណ្ដាប់ធ្នាប់នៅលើដងផ្លូវ ឬចិញ្ចើមផ្លូវមហាវិថីម៉ៅសេតុង មហាវិថីព្រះមុនីរ៉េត និងផ្លូវនានានៅតំបន់ជុំវិញផ្សារដើមគោចាស់ ក្នុងខណ្ឌទួលគោក ខណ្ឌបឹងកេងកង ឲ្យទៅលក់ដូរនៅទីតាំងផ្សារដើមគោថ្មី ស្ថិតនៅតាមបណ្ដោយមហាវិថីស្នះស្នះ ក្នុងខណ្ឌព្រែកព្នៅ គឺមិនអនុញ្ញាតឲ្យអ្នកលក់ដូរគ្មានសណ្ដាប់ធ្នាប់នៅលើដងផ្លូវ និងនៅលើចិញ្ចើមផ្លូវនេះតទៀតទេ។ ក្នុងកិច្ចប្រជុំសាមញ្ញលើកទី20របស់ក្រុមប្រឹក្សារាជធានីភ្នំពេញអាណត្តិទី4 នៅព្រឹកថ្ងៃទី13ខែមករានេះ លោកខួងស្រេង អភិបាលរាជធានីភ្នំពេញ មានប្រសាសន៍ថា អ្នកលក់ដូរគ្មានសណ្ដាប់ធ្នាប់នៅលើដងផ្លូវ លើចិញ្ចើមផ្លូវមហាវិថីម៉ៅសេតុង មហាវិថីព្រះមុនីរ៉េត និងផ្លូវនានានៅតំបន់ជុំវិញផ្សារដើមគោ មានចំនួនជាង700អាជីវកម្ម ហើយចាប់ពីថ្ងៃទី18ខែមករាខាងមុខនេះតទៅ ពួកគាត់មិនត្រូវបានអនុញ្ញាតឲ្យលក់ដូរបន្តទៀតទេ។ ពួកគាត់ត្រូវបានរដ្ឋបាលរាជធានីភ្នំពេញរៀបចំឲ្យទៅលក់នៅទីតាំងផ្សារដើមគោថ្មី ស្ថិតនៅតាមបណ្ដោយមហាវិថីឈ្នះស្នះ ក្នុងខណ្ឌព្រែកព្នៅ។ រដ្ឋបាលរាជធានីភ្នំពេញនឹងយកទ្រូងនិងចិញ្ចើមផ្លូវទាំងនេះមកជួសជុលថែទាំ ដើម្បីឲ្យប្រជាពលរដ្ឋបានធ្វើដំណើរធម្មតាឡើងវិញ។ នៅពេលសួរថា ចុះកន្លងមកហេតុអ្វីបានរដ្ឋបាលរាជធានីមិនអនុវត្តវិធានការបែបនេះ លោកខួងស្រេងបញ្ជាក់យ៉ាងដូចនេះថា ដោយសារពីមុនយើងមិនទាន់មានទីតាំងសម្រាប់ពួកគាត់លក់ដូរ តែពេលនេះយើងមានទីតាំងសម្រាប់ពួកគាត់ហើយ ទើបយើងឲ្យពួកគាត់ចាកចេញពីលើទ្រូងនិងចិញ្ចើមផ្លូវទាំងនេះ។ ចំពោះបងប្អូនដែលផ្លាស់ទៅទីតាំងថ្មីនេះ បងប្អូននឹងមានទីតាំងលក់ដូរត្រឹមត្រូវទៅថ្ងៃអនាគត ព្រមទាំងទទួលបានអត្ថប្រយោជន៍ថែមទៀតផង។ គួរឲ្យដឹងថា អ្នកលក់ដូរបន្លែផ្លែឈើគ្មានសណ្ដាប់ធ្នាប់នៅលើដងផ្លូវ ឬចិញ្ចើមផ្លូវនៃមហាវិថីម៉ៅសេតុង មហាវិថីព្រះមុនីរ៉េត និងផ្លូវនានានៅតំបន់ជុំវិញផ្សារដើមគោ នឹងត្រូវផ្លាស់ប្ដូរទៅទីតាំងផ្សារដើមគោថ្មី ស្ថិតនៅតាមបណ្ដោយមហាវិថីឈ្នះស្នះ ក្នុងខណ្ឌព្រែកព្នៅ។ ហើយចំពោះដំណឹងកន្លងមកផ្សព្វផ្សាយព័ត៌មានថា ផ្សារដើមគោចាស់ត្រូវផ្លាស់ប្ដូរទៅទីតាំងថ្មី គឺជាព័ត៌មានមិនពិតនោះទេ។